不知不觉爱上了他，想方法去表达，勇气你在哪？那么多路人甲，阻挡不了我对你爱的想法。抛开那些最浪漫的话，我只想为你把所有变浪融化，就这样一直走，我这一生中的每一个冬夏。不知不觉我爱上了他，想方法去表达，勇气你在哪？那么多路人甲，阻挡不了我对你来的想法。抛开那些最浪漫的话，我只想បែបនេះហេតុអីឯងមិនស្ដាប់បងសោះអញ្ចឹងសុំទោសសុំទោសខ្ញុំខុសហើយបងពេញចិត្តហើយណែបងមិនឡាយខ្ញុំហើយបងនេះខុសខើណែបងធ្លាប់ប្រាប់ឯងថាវិធីនេះអាចនឹងធ្វើឲ្យអ្នកជំងឺពិបាកទទួលយកតោះតែឯងយល់ពីស្ថានភាពនេះច្បាស់ដែរតែឯងមិនមែនជាអ្នកជំនាញទេឯងមិននឹងអាចប្រើវិធីស្រេចតែនឹងចិត្តបែបនេះទេខ្ញុំដឹងហើយបងធ្លាប់ប្រាប់ហើយខ្ញុំគ្រាន់តែចង់ឲ្យបានឆាប់ជាតែប៉ុណ្ណោះអញ្ចឹងតោះតើឯងមានអ្នកជំងឺច្រើនឯងត្រូវធ្វើវាមួយជំហានម្ដងមិនអាចធ្វើតែខ្ជិះខ្ជិលនោះទេបើឯងធ្វើឲ្យប៉ះពាល់ដល់របួសផ្លូវចិត្តគេនោះកាន់តែធ្វើឲ្យគេបដិសេធការព្យាបាលវិញទេមានន័យថាម៉េចរបួសផ្លូវចិត្តនឹងបងស្រីសម្រាប់អ្នកដែលមានជំងឺបែបងប់ងល់នោះជាក់ស្ដែងអាចបង្កមកពីបាត់ពិសោធន៍អាក្រក់ណាមួយក្នុងអតីតកាលអញ្ចឹងតើរបួសផ្លូវចិត្តវាយ៉ាងម៉េចគឺធ្វើមានជំងឺខ្ពើមក៏ក្រិចបែបនេះឯងបងក៏មិនច្បាស់ដែរបងប្រាប់ឯងហើយតើថាជំងឺផ្លូវចិត្តរបស់មនុស្សម្នាក់ម្នាក់គឺខុសគ្នាបើតាមអ្វីដែលឯងនិយាយពីស្ថានភាពរបស់គេបងគិតថាគេស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនគេម្នាក់ទៀតបងនិយាយបែបនេះឯងគួរទៅយល់ហើយបើឯងចង់ដឹងកាន់តែច្បាស់នោះឯងគួរតែចូលទៅឲ្យចិត្តគេបន្តិចទៅត្រូវចោលចិត្តខ្លួនគេការថតថ្ងៃនេះចប់ហើយទាំងអស់គ្នារៀបចំឥវ៉ាន់ទៅណាអរចាបានមកមកយកស្រួលមកនេះនេះប្រយ័ត្នផងយកត្រាក់នៅខាងនេះបងស្អាតណាស់ទាំងអស់គ្នាហត់នឿយហើយសីយ៉ានាងធ្វើបានល្អណាស់ខ្ញុំជូនកូនត្រីមាសនេះតានាងរបស់នេះដាក់តាំងសម្រាប់ថតដោយសារតែខ្ញុំយល់ថានាងហើយនឹងវាដូចជាស៊ីគ្នាណានិយាយរឿងសត្វចិញ្ចឹមខ្ញុំដូចជាត្រីមាសសួរចិញ្ចឹមណាវាមិនដូចជាសត្វផ្សេងៗដែលត្រូវមើលថែច្រើននោះទេគ្រាន់តែដាក់ចូលទៅក្នុងក្លោហើយដាក់ចំណីវារាល់ថ្ងៃទៅបានហើយខ្ញុំលើកគេនិយាយថាចិញ្ចឹមសត្វតូចៗអាចជួយបន្ធូរអារម្មណ៍និងធ្វើឲ្យយើងសប្បាយចិត្តអអរគុណអរគុណហើយអញ្ចឹងThank you.
ស្អីនឹងប្រាប់ហាញតាថាជាកដៅពីខ្ញុំខ្ញុំមិនត្រូវការវាទេនាងនៅផ្ទះឬអត់ខ្ញុំយកវាទៅឲ្យនាងវិញអឺកុំអីកុំអីខ្ញុំរវល់ណាស់កុំផ្ញើវាមកវិញអីប្រាប់លោកឲ្យដឹងចាស់ការមើលថែសត្វវាល្អសម្រាប់សុខភាពផ្លូវចិត្តណាស់សាកមើលតើតែខ្ញុំមិនធ្លាប់ចិញ្ចឹមសត្វនោះទេអីចាគ្រាន់តែត្រីមានមួយប៉ុណ្ណោះមិនអីទេហាមលោកអស់វាចាំណាស់ឲ្យខ្ញុំនឹងចាំឃ្លាំមើលលោកគ្រប់ពេលវេលាអេតែយើងគូធ្វើយ៉ាងម៉េចជាមួយឯងហេមិនក៏ឯងជួងអញ្ចឹងអេកុំស៊ីវាកុំស៊ីរបស់នឹងអីអើយវាគួរឲ្យខ្ពើមណាស់ស៊ីយ៉ាឆេងយ៉ានប្រហែលថ្ងៃមុនក្រុមហ៊ុនគ្រឿងសម្អាង NL ប្រកាសរកអ្នកដំណើរបងក៏ដឹងហើយម៉ូដែលក្នុងក្រុមហ៊ុនយើងប្រឹងប្រជែងគ្នាដើម្បីដំណែងនេះខ្ញុំបានផ្ញើរូបភាពនិងឯកសាររបស់បងទៅចែកក្រុមហើយទោះជាឱកាសមានតិចក៏ដោយតែយើងមិនគួរអស់សង្ឃឹមទេត្រូវទេចុះលទ្ធផលយ៉ាងម៉េចទៅហើយលទ្ធផលនោះខ្ញុំបានទទួលទូរស័ព្ទមួយគេថាបងបានជាប់ទៅវគ្គបន្តទៀតហើយប៉ុន្មានទេខ្ញុំនិយាយប៉ុន្មានស្អែកយើងទៅទីស្នាក់ការក្រុមហ៊ុន NL ជាមួយគ្នាហើយនិយាយពីការងារបន្តជាមួយគេប៉ះសើណាមនុស្សច្រើនជាងអ្វីដែលខ្ញុំគិតទៅទៀតតែយ៉ាងណាជាក៏បានស្គាល់ NL ដែរច្បាស់ជាមានមនុស្សច្រើនណាស់ចង់បានតំណែងនេះកុំបារម្ភអីក្នុងភ្នែកខ្ញុំបងស្អាតជាងគេជានិច្ចសួស្តីអ្នកទាំងអស់គ្នាជាកិត្តិយសណាស់ដែលមកតាមការអញ្ជើញរបស់ខ្ញុំហើយក៏អរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកទាំងអស់គ្នាដែរអញតេត្រូវស៊ីយ៉ាងមែនទេចំឡែកណាតាក់ទងទៅនាងច្រើនដងហើយតែមិនចូលសោះប្រកាសអាសន្នយ៉ាងម៉េចទៅហើយនោះស៊ីបាទៅយើងកម្មវិធីប្រកួតរង្វាន់ចិត្តចាប់ផ្ដើមក៏សមុទ្រយន្តហោះទៅខ្ញុំទៅវិញឥឡូវនេះហ្មងយប់នេះជាកម្មវិធីប្រកួតរង្វាន់មានតែឯងទេដែលទទួលបានរង្វាន់ពិសេសនោះឯងមិនត្រូវឲ្យឱកាសនេះកន្លងផុតទៅទេខ្ញុំមានរឿងសំខាន់ជាងនេះទៅទៀតខ្ញុំទៅឥឡូវនេះអេស៊ីបាអាឡូស៊ីបាអាឡូស៊ីយ៉ាគឺស៊ីយ៉ាមែនទេក្រែងឯងជាអ្នកតែមកខ្ញុំហីតែបែរជាមកសួរខ្ញុំទៅវិញថ្ងៃនេះនឹងបាត់តាណានាងមិនដែលបាត់ទូរស័ព្ទខ្ញុំទេខ្ញុំស្មានថានាងត្រូវគេចាប់ខ្លួនទៅហើយឯនេះក៏រឿងល្អខ្លះមកលើខ្ញុំបានទេសារប្រកាសអាសន្ននោះមិនមែនលេខសោចទេមានបិសាចបាត់ខ្លួនច្រើនមែនអើអើដឹងហើយកុំរំអីមកពីថ្ងៃនេះខ្ញុំទៅថតនៅក្រុមហ៊ុនដែលអត់មានសេវាបដោតអារម្មណ៍ទៅលើការសម្ដែងរបស់ឯងទៅខ្ញុំដាក់ចុះហើយអើដំបងអរគុណនៅទឹកចិត្តរបស់អ្នកទាំងអស់គ្នាចំពោះស៊ីបាគេពិតជាអរគុណសម្រាប់ពានរង្វាន់មួយនេះណាតែដោយសារតែមានបញ្ហាបន្ទាន់
អឺទើបគេមកបោះថ្ងៃនេះមិនទៅទទួលរង្វាន់អឺពិតជាគ្មានរឿងអីទេមែនទេតែគេធ្វើបាត់ស៊ីហុនទៀតហើយអរគុណល្អហើយដែលនាងមានសុវត្ថិភាពដើម្បីកុំឲ្យមានរឿងបែបនេះទៀតយើងនឹងយកវាចេញឲ្យបានមុនពេលនឹងឯងស៊ីវាមើលចុះឯងចេះស៊ីវាតែកាត់ស៊ីហើយជុះភ្លាមជុះហើយក៏ស៊ីទៀតឯងនេះអួតផងជុះផងស៊ីលិមុខខ្លួនឯងតែកើតមិនក៏ឯងក៏ក្រិចយ៉ាងនេះតាមឡាយខ្ញុំត្រង់ដាក់ទឹកចូលទូនេះដើម្បីបង្កើនសំណើមក្នុងបន្ទប់តាមមិនស្មានថាត្រូវយកវាមកប្រើបែបនេះវិញសោះទោះជាអំណោយក៏ដោយតែនាងគួរតែឲ្យអ្វីដែលមកខាងទៀតគេចូលចិត្តត្រូវតែរកវិធីយកទៅឲ្យនាងវិញឲ្យបានខ្ញុំយកត្រីបោះចោលហើយថ្ងៃនេះខ្ញុំរវល់ខំរំខានលោកជួយមើលត្រីមាសសិនហើយនេះអីឯងនៅមិនស្ងៀមអញ្ចឹងមិនក្រាញ់ចិត្តយើងសោះនាងនិយាយទៀតថាវាអាចជួយផ្លូវចិត្តតែធៀបពិតបន្ថែមបន្ទុកឲ្យខ្ញុំច្បាស់ណាស់អាចទេវាឃ្លានទៀតនោះតាមពិតទៅមិនមែនយើងមិនចូលចិត្តឯងទេគ្រាន់តែយើងចូលចិត្តធ្វើអ្វីផ្ដោតទៅលើរឿងមួយប៉ុណ្ណោះយើងមិនស្អប់ឯងទេហេហេកុំស៊ីលិមួអីខ្ជាក់ចេញវិញខ្ជាក់មកខ្ជាក់មកខ្ជាក់ចេញវិញមកឲ្យលឿនឡើងខ្ជាក់ចេញទាំងអស់គឺ78យ័នចំណេះដឹងមើលថែត្រីក្រមៀនពេលខ្លះវាអាចស៊ីលិមុខខ្លួនឯងជាចំណីដែរនេះជារឿងធម្មតាទេតែសូមប្រុងប្រយ័ត្នអូបើឲ្យចំណីវាច្រើនពេកវាអាចនឹងហើមពោះបើធ្ងន់ធ្ងរវាអាចនឹងងាប់ស្អីគេស៊ីលិមួកខ្លួនឯងជារឿងធម្មតាយើងឲ្យឯងស៊ីច្រើនពេកមែនទេនេះខ្ញុំធ្វើស្អីនឹងមកពីឯងនឹងហើយអាមេបកាយស៊ីអាវ៉េរ៉ា
ឯងកំពុងគិតអីចង់បានដៃគូមែនទេនៅម្នាក់ឯងអាចកាន់ណាស់មែនទេឯងទ្រាំសិនទៅទាំងអស់យកជើងកាមេរ៉ាមកទាំងអស់គ្នាហត់នៅហើយមកខាងនេះមក Guess I thought they could see me ចាំស្អែកខ្ញុំយក filter អស់ច្បាស់ជាហត់ហើយនេះទូរស័ព្ទបងម្នាក់នេះមិនដែលដាក់រូប profile ទេឥឡូវនេះដាក់រូបកូនត្រីមេទៀតនិយាយជាប់មាត់ថាមិនស្រឡាញ់សិនតែមើលចាស់ត្រូវគ្នានេះអញជួលមកក្នុងផ្ទះខ្ញុំបាននោះមិននិយាយថាសមុទ្រទេជិះមិនទៅឆ្ងាយនោះទេគ្រាន់តែទៅលំហែតែប៉ុណ្ណោះខ្ញុំដឹងថាពេលទៅសួនសត្វនោះធ្វើលោកហត់ខ្លាំងអញ្ចឹងបានជាលើកនេះខ្ញុំមិនធ្វើលោកពិបាកទេទៅក៏បានតែត្រូវឆាប់មកផ្ទះវិញហេតុអីលោកមានការអីមែនទេខ្ញុំត្រូវមកដាក់ចំណីឲ្យត្រីមិនអីទេវាអត់ចំណីមួយថ្ងៃវាមិនងាប់ទេអត់ទេខ្ញុំអានសិភៅហើយត្រូវឲ្យចំណីត្រីមួយថ្ងៃពីរដងទៅវាលូតលាស់បានលឿននឹងណាបានឆាប់មកវិញក៏បានយើងឆាប់ទៅពីព្រឹកហើយមកវិញមុនយើងឥឡូវអស់បារម្ភហើយត្រូវទេហេតុអីត្រូវទៅសមុទ្របើចង់ចូលទៅជិតគេអ្នកទាំងពីរគួរតែទៅដើរលេងជាមួយគ្នាទីមួយដែលលោកមិនត្រឹមតែសប្បាយទេតែក៏ជាវិធីល្អដើម្បីស្វែងយល់ដល់កម្រិតការយល់ដឹងរបស់ខ្លួនឯងដែរលើកក៏ស្ងប់ស្ងាត់អ្នកទាំងពីរមានឱកាសយល់ដឹងពីគ្នាកាន់តែល្អមនុស្សពីរអ្នកអង្គុយផ្អែកលើគ្នាចូលកាន់តែជិតគ្នាហើយបើមានកំហុសតូចមួយនោះអាចនឹងខកជើងកប៉ាល់ហើយក៏មានឱកាសប៉ះគេទីបំផុតខ្ញុំបានសម្រេចបំណងហើយនាងថាយើងនឹងទៅលេងសមុទ្រតែខ្ញុំមិនដឹងថាយើងទៅធ្វើអីទេខ្ញុំមិនធ្លាប់ទៅកន្លែងឆ្ងាយអញ្ចឹងទេប៉ុន្តែ
ៅជាមួយនាងច្បាស់ជាមិនអីទេទោះជាខ្ញុំជួបនាងទៅតែប្រមាណដងតែខ្ញុំមានអារម្មណ៍ថានៅជាមួយនាងមានសុវត្ថិភាពណាស់អាលូសួស្តីគឺម៉ាក់ណាមួយឆ្នាំហើយឯងមិនខលមកសោះឯងនេះនៅតែមិនដឹងអីដូចជាកូនក្មេងដដែលខ្ជិលនិយាយជាមួយនឹងឯងច្រើនណាស់ព្រោះឯងមិនស្ដាប់ជាងដដែលហ្នឹងខែក្រោយជាខូបស្លាប់របស់ប៉ាឯងឯងមកចូលរួមឬអត់ឯងនៅតែមានកាតព្វកិច្ចជាកូនរបស់គាត់ដដែលបានខ្ញុំទៅជឿហៅម៉ែម៉ាក់នេះគឺជាម៉ាក់ថ្មីរបស់កូនណាជីហាជីហាខ្ញុំមិនត្រូវការម៉ាក់ម្នាក់ទៀតទេនិយាយគ្នាហាញ់តាធម្មតាគេជាមនុស្សទៀងទាត់ណាចេះហាងអេលោកនៅផ្ទះត្រូវទេគេជ្រុលមែនទេយើងត្រូវឆាប់ទៅត្រូវជិះរថភ្លើងមួយម៉ោងទៀតខ្ញុំមិនទៅទេលោកថាម៉េចខ្ញុំលែងចង់បានសិភៅនោះទៀតហើយរវាងយើងចាប់ត្រាំនឹងចុះលោកលែងត្រូវការសិភៅទៀតហើយហីក្រែងលោកថាសិភៅនោះសំខាន់ចំពោះលោកខ្លាំងណាស់ហីលោកអាចនឹងហត់ពេកមិនស្រួលខ្លួនទេដឹងបើសិនជាលោកមិនស្រួលខ្លួនជាងអាចលើកទៅនៅពេលក្រោយក៏បានយល់ល្អនាងកុំរំខានខ្ញុំទៀតអីអេឈប់សិនជាងបាននិយាយគ្នារួចហើយហេតុអីលោកកន្លះសំដីបែបអ៊ីចឹងបើលោកគិតថាហត់ជាងអាចនឹងលីស៊ីយ៉ាខ្ញុំប្រាប់នាងម្ដងទៀតណាតំណាក់តំណងយើងចាប់ត្រឹមនឹងចុះនាងជាណាជួលនាងឲ្យមកព្យាបាលខ្ញុំគឺនាងខ្លួនឯងសុកសុកមកព្យាបាលខ្ញុំតែខ្ញុំប្រាប់នាងនាងគ្មានថ្ងៃព្យាបាលខ្ញុំជានោះទេអញ្ចឹងយល់ល្អកុំមករញ៉េរញ៉ៃជាមួយខ្ញុំខ្ញុំចង់នៅម្នាក់ឯងThank you.
ប់លោកមួយគឺបែបនេះបងស្រីនិយាយត្រូវបើគេម្ចាស់ខ្លួនមិនចង់ផ្លាស់ប្ដូរផងទោះខ្ញុំជាអ្នកក្រៅខំប៉ុណ្ណាក៏មិនបានការដែរពិភពលោកនេះធំប្រហែលជាមានចំណេញផ្សេងទៀតនៅចាំខ្ញុំដល់ពេលដែលខ្ញុំត្រូវកាត់ចិត្តហើយមែនទេដល់ម៉ោងដាក់ចំណីត្រីខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំថ្ងៃនេះគឺមានរឿងពិភាក្សា2ទី1ក្រុមហ៊ុន NL ជ្រើសរើសតំណែងរបស់គីបានហើយហើយក្រុមហ៊ុនយើងក៏បានឈានទៅដល់វគ្គចុងក្រោយដែរអ្នកដែលឈានទៅដល់វគ្គចុងក្រោយនោះគឺស៊ីលីយ៉ាប៉ុន្មានអ្នកចាត់ការអបអរសាទរអរគុណជានឹងខំធ្វើការឲ្យពីសមត្ថភាពខំប្រឹងប្រែងធ្វើការទៅណាអង្គុយចុះទៅចំណែកឯរឿងទី2លោកអនុប្រធានក្រុមហ៊ុន NL ចង់ជួបអ្នកទាំងអស់គ្នាដោយផ្ទាល់អីចាក្រុមហ៊ុន NL ចិត្តល្អណាស់លើកនេះគេអាចនឹងរើសអ្នកតំណាងឡើងវិញទេមែនហើយបើយើងជាប់នោះអនាគតយើងច្បាស់ជាភ្លឺស្វាងមិនខានទេអ្នកទាំងអស់គ្នាគាត់អញ្ជើញមកដល់ហើយអ្នកទាំងអស់គ្នាសូមស្វាគមន៍លោកអ៊ីអនុប្រធានក្រុមហ៊ុន NL ស៊ីជីយ៉ាន គឺប៉ិជានាងមែន ពួកយើងខានជួបគ្នាយូរហើយ ខានជួបគ្នាយូរហើយ មានសុខសប្បាយទេ តើមានបញ្ហាអីទេ អត់ទេ ខ្ញុំមិនអីទេ គ្រាន់តែខ្វះជាតិស្ករ អញ្ចឹងបានជាខ្ញុំញាត់ដែរខ្ញុំនឹងចាំការដែលពួកយើងរៀនហើយតានាងបានគ្រឿងខ្ញុំនាងតែងតែបែបនេះហើយនេះឲ្យបានជាតាំងពីពីនោះមកខ្ញុំតែងតែមានស្គាល់ក្របចប់ខ្លួនខ្ញុំចង់ប្រាប់នាងថាបើខ្វះជាតិស្គាល់នាងអាចយកស្គាល់នេះញ៉ាំបានក្រោយមកក៏ខ្លាចទៅជាតិម្លប់ទៅឆ្នាំនោះលោកក៏ឈប់រៀនមនុស្សច្រើនណាស់ឆ្ងល់ថាលោកទៅណាគ្មានអ្នកណាដឹងដំណឹងពីលោកសោះមានពាក្យចចាមអារម្មណ៍ថាលោកស្លាប់បាត់ការពិតខ្ញុំក៏បានលើកដែរសំទោសផងដែលធ្វើគ្រប់គ្នាខកចិត្តអីចាអាចតលោកមានសុខភាពល្អនោះទៅជារឿងសំខាន់
សុខភាពខ្ញុំអត់អីទេកុំអារម្មណ៍អីអញ្ចឹងល្អហើយថ្មីថ្មីនេះខ្ញុំមានរឿងធ្វើឲ្យពិបាកចិត្តច្រើនណាស់ប៉ុន្តែនៅពេលដែលបានជួបនាងហើយមិនដឹងជាមូលហេតុអីទេខ្ញុំស្រាប់តែសប្បាយចិត្តវិញខ្ញុំពិតជាចង់ខ្លាចជាម៉ូដែលរបស់ NN នេះពេលនោះរកខ្ញុំជាច្រើនសន្លឹកនៅបង្ហាញនៅទីនេះដូចជាការជួសសម្អញ្ចឹង NL សម្រាប់ធម្មជាតិមាត់បំពងអាឡូសុំទោសកូនត្រីងាប់ហើយជីហាងជីហាងបើកទ្វារតែជីហាងលោកមិនអីទេសុំទោសមិនអីទេឲ្យតែលោកមិនអីត្រូវការឲ្យខ្ញុំនាំលោកទៅកន្លែងណាមួយទេសាក់ផឹកទេខ្ញុំមិនផឹកទេតែមួយកែវទេវាមិនអីទេចាំខ្ញុំធានាមើលលោកផឹកស្រាប់ពេលនេះពិតជាមិនអីមែនជាងពិបាកចិត្តផឹកស្រាពិតជាអាចជួយច្រើនណាស់ពេលខ្លះផឹកស្រាជួយបានធូរចិត្តហើយហ៊ានប្រឈមនឹងអារម្មណ៍ពិនខ្ញុំដឹងថាលោកខ្វល់ពីកូនត្រីផឹកតែខ្ញុំដឹងថាលោកខ្វល់ពីវាហើយខ្ញុំក៏ជឿថាពេលវេលាដែលវានៅជាមួយលោកពិតជាពេលវេលាដែលល្អបំផុតក្នុងជីវិតវាហាជឿហាងជឿហាងជឿហាងអេជឿហាងលោកមិនអីទេអេក្បាលរបស់លោកសុំទោសកូនត្រីមីយើងសុំទោសខុសហេតុអ្វីទេដែរផឹកមួយកែវសោះស្វឹងហើយល្អហើយអញ្ចឹងមិនបាច់ប្រឹងប្រែងច្រើនគេបានជាស្វឹងទៅហើយខ្ញុំអាចបះគេបានតាមចិត្តខ្ញុំចង់បះគេយកប៉ុណ្ណឹងក៏បានដែរហាត់អីហាត់អីគ្រប់គ្នាទៅចោលខ្ញុំទាំងម៉ាក់ទាំងប៉ាក៏ដូចគ្នាដំណើរផ្សងព្រេងរបស់ភីពលជាសៀវភៅដែលមកឲ្យខ្ញុំសរសេរអ្នកមកជាអ្នកនិពន្ធសៀវភៅក្មេងពេលខ្ញុំនៅតូចខ្ញុំតែងតែអង្គុយថ្វាយគាត់ហើយស្ដាប់គាត់និទានរឿងនោះគឺជាពេលដែលរីករាយបំផុតក្នុងជីវិតខ្ញុំពេលដែលខ្ញុំអាយុ8ឆ្នាំម៉ាក់ប៉ាខ្ញុំលែងលះគ្នាម៉ាក់ក៏ចេញពីផ្ទះគាត់ទុកឲ្យខ្ញុំនៅជាមួយប៉ារាល់ថ្ងៃខ្ញុំគួរចាំគាត់មកវិញខ្ញុំរងចាំស្ដាប់រឿងដែលគាត់អានដឹងថា
តុអីបានចាំឯងមិនមកវិញទីព្រោះឯងជាក្មេងកក្រិចហែកខ្ចិនទេក្មេងកក្រិចដូចឯងតាមមានអ្នកណាគេចង់នៅក្បែរមកឯងលែងស្រឡាញ់ឯងហើយតាំងពីពេលនោះមកខ្ញុំមានជាច្រើនដងនៅក្នុងមួយថ្ងៃខ្ញុំគិតថាបើខ្ញុំមានដៃស្អាតម៉ាក់ខ្ញុំនឹងមកវិញអញ្ចឹងគ្រប់ពេលម៉ាក់ចង់របស់ខ្ញុំនិយាយខ្ញុំកាន់តែសម្អាតខ្លួនសម្អាតបន្ទប់ព្រោះតែខ្ញុំមានមេរោគខ្ញុំមិនដែលនៅក្បែរមិត្តរួមថ្នាក់ទេអញ្ចឹងបានជាខ្ញុំគ្មានមិត្តនឹងគេឆ្នាំចុងក្រោយនៃថ្នាក់បឋមប៉ាខ្ញុំក៏មានជំងឺស្លាប់ទៀតដៃលោកប៉ាជារបស់ចុងក្រោយដែលផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំតែខ្ញុំមិនអាចបញ្ឈប់ការលាងដៃនោះបានទេខ្ញុំស្អប់ខ្លួនឯងខ្ញុំមិនចង់រស់នៅបែបនេះទេរស់ក្នុងភាពអាចកោបែបនេះដបទេហើយដបទេហើយទីបំផុតបានដឹងអាកំបាំងរបស់គេហើយគេពិតជារងទុកខ្លាំងមែនខ្លួនខ្លាំងប៉ុណ្ណាខ្ញុំមិនអាចគេចំណាញ់ពីគេទេតែបើខ្ញុំខកខានលើកនេះមិនដឹងថាខ្ញុំមានឱកាសលើកក្រោយទៀតឬក៏អត់ទេអញ្ចឹងប៉ះគេតែ5នាទីក៏បានតែទេ10វិនាទី10វិនាទីចេះហាងសុំតោផងចេះហាង真的很容易，我把你的手掌握得很紧，久久不能平静。后来我们的关系被你悄悄揭了秘，你离我的身边越来越远，我能够发现。每次难过不让你看见，而你违背心愿。其实你不懂我的时间，都是用来想念。
我哼着为你写过的每首歌，可能现在的你已经不记得，而我对你还是深深的爱着，又怎么能割舍？请原谅我对你伪装的冷漠，不是装的洒脱，我想的太多，因为你让我懂最深的爱最沉默。